និយាយគឺថាបាល់អោបានចេញទៅកាន់ការប្រកួតនៅប្រទេសថៃដោយទទួលបាននៅលទ្ធផលទាំងផ្លាប់ការទាំងការបាចូលរួមប្រកួតក៏ដូចជាប្រមុខថ្នាក់ដឹកនាំដែលបានប្រោះបដូរនៅមតិយបល់ក៏ដូចជាការសហការរវាងគ្នានឹងគ្នាផងដែរ លោកជំទាវស៊ុំសុខាប្រធានសហព័ន្ធកីឡាបាល់អបកម្ពុជាកាលពីចុងសប្តាហ៍កន្លងទៅបានដឹកនាំក្រុមកីឡាករកីឡាករនីបាល់អបកម្ពុជាចូលរួមការប្រកួតលក្ខណៈអន្តរជាតិ 7th Southeast Asia រួមជាមួយនឹងបណ្ដាប្រទេសមួយចំនួននៅឯប្រទេសថៃ ជាលទ្ធផលបេសកកម្មនេះបានទទួលផ្លែផ្កាគួរឲ្យកត់សម្គាល់សម្រាប់ក្រមកីឡាករកីឡាការនីកម្ពុជាបន្ទាប់ពីធ្វើការប្រគួតដកស្រង់បច្ចេកទេសនិងពង្រឹងសមត្ថភាពជាមួយក្រមមកពីម៉ាឡេស៊ីសង្ហបុរីឡាវឆៃនីសតៃប៉េនិងក្រមម្ចាស់ផ្ទះថៃជាដើម ជាមួយគ្នាដែរលោកជុំទៀវស៊ុំសុខាបានជួបពិភាក្សាកាងងារជាមួយប្រធានសហព័ន្ធកីឡាបាល់អបថៃស្ដីពីការអភិវឌ្ឍបាល់អបរវាងប្រទេសទាំងពីរក៏ដូចជាបੰដាប្រទេសជាសមាជិកអាស៊ានផ្សេងផ្សេងដើម្បីដំណើរឈ្មោះទៅការប្រកួតកីឡាស៊ីហ្គេមលើកទី33ឆ្នាំ2025នៅប្រទេសថៃការជួបពិភាក្សាគ្នានេះភាគីថៃសំដែងនៅសេចក្តីរីករាយនិងការបញ្ញាចិត្តនឹងសហការគ្រប់ត roll ដល់កីឡាបាល់អបកម្ពុជាទៅលើការងីបច្ចេកទេសការវឹកហាត់ ក្រុមពង្រឹកក៏ដូចជាអាជ្ញាកណ្ដាលជាតិដែរដើម្បីការអភិវឌ្ឍវិស័យកីឡាបាល់អបកម្ពុជាឲ្យមានការវិវត្តទៅមុខកាន់តែប្រសើរមួយកម្រិតទៀត